ឧត្តមសុខលូអភិបាលនៃគណៈភិបាលខេត្តបាត់ដំបងថ្លែងឲ្យដឹងថាអាងទឹកពហុបំណងបាត់ដំបងសេកសកគឺជាអាងស្តុកទឹកដ៏ធំមានសមត្ថភាពស្តុកទឹកបានរហូតដល់193លានម៉ែត្រគូបបាននឹងកំពុងដើរតួនាទីយ៉ាងសំខាន់ក្នុងការជួយសង្គ្រោះស្រូវរបស់ប្រជាកសិករដែលជួបប្រទះបញ្ហាខ្វះទឹកក្នុងឱកាសដឹកនាំមន្ត្រីជំនាញចោះពិនិត្យស្ថានភាពទឹកនៅអាងទឹកពហុបំណងបាត់ដំបងឯកឧត្តមសុខលូបានគូបញ្ជាក់ថាបច្ចុប្បន្នបរិមាណទឹកក្នុងអាងទឹកពហុបំណងបាត់ដំបងមានប្រមាណ120លានម៉ែត្រគូបដែលកំពុងត្រូវបានបែងចែកបញ្ជូនទៅជួយសង្គ្រោះស្រូវរហូតទៅដល់7ក្រុងស្រុករួមមានស្រុករតនមណ្ឌលបាណន់ក្រុងបាត់ដំបងសង្កែឯកភ្នំកោះក្រឡនិងស្រុកមោងរិស័យឯកឧត្តមសង្កត់ធ្ងន់ថាអាងទឹកពហុបំណងបាត់ដំបងគឺជាមរតកដ៏ថ្លៃថ្លាដែលបន្សល់ទុកពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងបន្តថែរក្សាដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអំឡុងពេលអន្តរាគមន៍បញ្ជូនទឹកទៅជួយសង្គ្រោះស្រូវរបស់ប្រជាកសិករដែលជួបប្រទះបញ្ហាខ្វះទឹកឯកឧត្តមសុខលូបានចាត់មន្ត្រីជំនាញចោះជាប់ជាប្រចាំក្នុងការតាមដានគ្រប់គ្រងបែងចែកទឹកជូនប្រជាកសិករប្រកបដោយតម្លាភាពនិងត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសថាអាងទឹកភូបំណងបាត់បងយើងហៅថាទេសកហ្នឹងចឹងជារួមអាងទឹកនេះគឺស្តុកទឹកបានប្រមាណជាតាមតួលេខដែលគម្រោងធ្វើនេះរហូតដល់193លានម៉ែត្រគីបបាទអានេះគឺសម្រាប់ចំនួនធំគឺយើងអាចស្តុកទឹកបានប៉ុណ្ណឹងប៉ុន្តែវាជាទូទៅនេះគឺត្រឹមវាទឹកយើងអាចស្តុកទឹកបានប្រមាណជាង130លានម៉ែត្រគីបបាទចឹងយើងឃើញថាវិសាលភាពនៃទំនប់ភូបំណងសេកសកធំចឹងយើងឃើញថាបច្ចុប្បន្ននេះទឹកនៅក្នុងអាងនេះតាមធនធានទឹករាយការណ៍គឺប្រមាណជា120លានម៉ែត្រគីបចឹងទឹកនេះហើយដែលយើងយកទៅសង្គ្រោះនៅរតនមណ្ឌលបាទបណ្ណន់បាទក្រុងបាត់ដំបងស្រុកសង្កែឯកភ្នំកោះកឡនិងស្រុកមូលរិស័យបាទចឹងធំនេះជាមរតករបស់សម្ដេចតេជោដែលថែរក្សាបច្ចុប្បន្នគឺរហូតដល់បច្ចុប្បន្នសម្ដេចទឹកបដីលោកខិតខំធ្វើម៉េចរក្សាអាងស្តុកទឹកដើម្បីជួយបងប្អូនប្រជាពលរដ្ឋទាំងស្រុករដូវវស្សាទាំងស្រុករដូវប្រាំងចឹងឃើញអាងទឹកនេះមួយសង្គ្រោះស្រូវរហូតដល់7ស្រុកដែលបច្ចុប្បន្ននេះគឺដែលយើងកំពុងជួបបញ្ហារាំងស្ងួតនេះគឺអាងទឹកនេះកំពុងដើរតួនាទីសំខាន់ណាស់បាទតែដល់ពេលនេះគឺយើងសង្គ្រោះបានទូទាំងខែនេះបានជាង70000ហិកតាបាទសង្គ្រោះបានអ្វីដែលយើងប៉ះពាល់កន្លងមកនេះ130,000ហិកតាជាងនេះគឺយើងបានជាង70000ហើយយើងបន្តសង្គ្រោះទៀតអញ្ចឹងបាទយើងដាក់វិធានការកន្លងមកនេះគឺមន្ទីរក្តីស្រុកអាជ្ញាធរគឺថាធ្វើម៉េចឲ្យបងប្អូនប្រជាពលរដ្ឋបានទទួលទឹកហើយនេះគឺកុំអត់បងយកបន្ថែមទៀតធ្វើម៉េចគឺឲ្យអ្នកក្រោមបានទទួលហើយបងប្អូនក៏បានឯកភាពតាមនោះគឺយើងបានចាត់ធានការជាបន្តបន្ទាប់ចឹងសង្ឃឹមថាទឹកយើងអត់ទាន់ខ្វះទេដល់ច្រើនណាស់ហើយតាមព័ត៌មានរបស់ក្រសួងធនធានទឹកថ្ងៃ28ដល់ថ្ងៃទី3នេះមានជួបមកមួយទៀតបាទមែនផុតពីនោះមួយទៀតជួបមកមួយទៀតវាជួបមួយទៀតចឹងជួបបាទជួបទៀត3មកមួយទៀតហើយចឹងសង្ឃឹមថាមានភ្លៀងបន្តទៀតចឹងគឺទឹកយើងអត់ខ្វះទេសម្រាប់អាងនេះដើម្បីយើងបន្តជួយបងប្អូនប្រជាពលរដ្ឋបាទហើយតំបន់ផ្សេងក៏យើងបន្តខិតខំជួយថែមទៀតចឹងយើងនៅព្យុះច្រើនណាស់យើងអាចលទ្ធភាពស្រោចស្រពលទ្ធភាពជួយបងប្អូនបន្តទៀតបាទសូមជម្រាបថាអាងទឹកពហុបំណងបាត់ដំបងសេកសកគឺជាសំណង់វារីអគ្គិសនីនិងប្រព័ន្ធធារាសាស្ត្រដ៏ធំមួយដែលដើរតួជាបេះដូងក្នុងការផ្គត់ផ្គង់ទឹកដល់វិស័យកសិកម្មនៅក្នុងខេត្តបាត់ដំបងអាងទឹកនេះត្រូវបានសាងសង់ឡើងក្នុងឆ្នាំ2014ក្រោមហិរញ្ញប្បទានរបស់រាជរដ្ឋាភិបាលចិននិងបានបញ្ចប់ជាស្ថាពរនៅអំឡុងឆ្នាំ2017អាងទឹកនេះស្ថិតនៅក្នុងភូមិទឹកសាបឃុំផ្លូវមាសស្រុករតនមណ្ឌលខេត្តបាត់ដំបងស្ថិតនៅផ្នែកខាងលើនៃស្ទឹងសង្កែចម្ងាយប្រមាណ52គីឡូម៉ែត្រពីរូបសំណាកលោកតាដំបងក្រញូងអាងនេះទទួលប្រភពទឹកចម្បងពីស្ទឹងក្រញូងស្ទឹងបឡាងនៃស្រុកសំឡូតនិងផ្ទៃរងទឹកភ្លៀងពីតំបន់ខាងលើបើតាមឯកឧត្តមសុខលូបានដឹងថាដំណាំស្រូវដែលរងផលប៉ះពាល់ដោយគ្រោះរាំងស្ងួតនៅទូទាំងខេត្តបាត់ដំបងមានចំនួនប្រមាណ130,000ហិកតាហើយរហូតមកដល់ពេលនេះការអន្តរាគមន៍សង្គ្រោះសម្រេចបានជាង70000ហិកតានិងកំពុងបន្តជួយសង្គ្រោះបន្ថែមទៀតឲ្យអស់លទ្ធភាពសូមរំលឹកថាអនុវត្តតាមអនុសាសន៍ណែនាំដ៏ខ្ពង់
ខ្ពស់របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាឯកឧត្តមគតិសង្ឃបណ្ឌិតគុណគឹមទេសរដ្ឋមន្ត្រីអនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយព្រមទាំងថ្នាក់ដឹកនាំក្រសួងធនធានទឹកនិងអូតូនិយមក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទឯកឧត្តមសុកលូអភិបាលនៃគណៈភិបាលខេត្តបាត់ដំបងព្រមទាំងមន្ទីរជំនាញពាក់ព័ន្ធបានចោះជួបផ្ទាល់ជាមួយបងប្អូនប្រជាកសិករនិងពិនិត្យការបែងចែកទឹកសង្គ្រោះស្រូវជាបន្តបន្ទាប់